អូនលក់មួយថ្ងៃបានប្រហែលចានដែរ អូចូល100ពូ100ជាង200ថ្ងៃខ្លះដាច់ខ្លាំង300ពូដឹងស្រាប់ហើយមកកាឡម៉ែតឡានម៉ូតូមនុស្សអ៊ូអច្រើនជួនកាលគេទិញឲ្យអ្នកជំងឺអីចឹងណាពូ ហើយធ្វើតន់ឲ្យគេដែរ តន់ តន់ដែរបើអញឃើញតែកលាស់សក់រហូត អើមានពាក់ព័ន្ធអីមួយសក់ពូ ថ្ងៃកាត់ឲ្យផុតភ្នែកតិចទៅ អើរឿងខ្ញុំពូកាត់ផុតភ្នែកមិនកើតមកសក់ខ្ញុំចឹង ណែហើយកាត់ដូចពូចេះស្រួលមើលអី អត់ទេពូអីពូផ្សេងខ្ញុំផ្សេងពូវាមិនដូចគ្នាពូចាស់ខ្ញុំក្មេងហើយយកខ្ញុំទៅកាត់សក់ដូចពូហ្មង អើយខ្លាចវាផ្លោះកទៅ ស្លាកបិទកអៀហើយបើថាគ្រិចកចូលពេទ្យកាឡាម៉ែតមុខនេះ អាងពេទ្យនៅក្បែរហ្នឹងឯង បាទគេទិញឲ្យអ្នកជំងឺទិញអីអូពូដាច់ពូឈឺពូអីពូហូបមានកម្លាំងព្រឹសឆាប់បានចេញទៅផ្ទះមកមើល អញឮថាស្ដាច់ស៊ុបក្តាមហ្នឹងដាច់សម្បើមណា អូពូជាតិណាស់ពូមូលហេតុអីដែលស្ដាច់ស៊ុបក្តាមរបស់យើងលក់ដាច់ដល់មួយថ្ងៃ100ចានជាង200ចានដល់300ចានពូដោយសារស្ដាច់ស៊ុបក្តាមរបស់យើងនេះគឺស៊ុបក្តាមមែនតែមិនមែនមានតែសាច់ក្តាមទេទឹកស៊ុបវាយើងយកសាច់មាន់មកម្ងាស់ជាមួយនឹងផ្សិតហើយនៅក្នុងមួយចានហ្នឹងគឺមានពងក្រួចមានស្កាឡប់មានបង្គាហើយមានលៀសសមុទ្រទៀតពូអញ្ចឹងគឺថា3 4 5មុខនឹងចូលគ្នាវាធ្វើឲ្យស៊ុបក្តាមរបស់យើងជាតិហ្មងហើយសាច់ក្តាមនោះទៀតសោតណាគឺយើងយកមកពីសមុទ្រខ្មែរយើងមិនមែនយកក្តាមកកក្តាមឡាសេមកទេណាពូណាគឺក្តាមយកមកដូចពីកោះស្ដាច់ក៏អីចឹងណាពូពីសមុទ្រខ្មែរបើយើងចង់ឲ្យវាឆ្ងាញ់វាជាតិហ្មងពូពូចាំភ្លក់មើល អើដាក់សាបមកចឹង ទេពូ ពូឲ្យលុយហើយណា បាទពូអរគុណពូ អូន បាទ អាមានស៊ុបប៉ាហ៊ឺហ៎ អូមីងរកស៊ុបប៉ាហ៊ឺកាយ7ហ៎មីងហ៎ អើ អូបាទយកប៉ុន្មានមីង អឺយកពីរចាន បាទហើយមីងចេះកលាស់កលាស់តាមខ្ញុំអត់មានសក់ទម្លាក់ផង អូយមីងខ្លួនឯងកលាស់ជាកលាស់តាមទៅ ហើយអត់មានសក់ទម្លាក់ធ្វើកលាស់កលាស់តាមគេទៅអី ចុះគាត់ធ្វើតាមហ្នឹងវាស្អីអើ មីងចង់ហូបឥឡូវហ្នឹងឬក៏យកទៅផ្ទះកដៅផ្ទះហូបខ្លួនឯងមីង ទេយកទៅផ្ទះកដៅខ្លួនឯង ហើយខ្ញុំអត់កលាស់ហ្នឹងកលាស់ដែរ អអញភ្លេចអើ យកប៉ុន្មានមីង ពីរពីរពីរ បាទ ណែអូនណាអូនឯងលក់ដូរអញ្ចឹងកាត់សក់កាត់អីតិចទៅទុកសក់វែងអញ្ចឹងវាហុយវាអីចូលស៊ុបណាអត់ល្អទេ មានអីមីងវាមានស្អីណាសក់ខ្ញុំមិនងាយជ្រុះទេ ប៉ុន្តែកាត់ទៅវាល្អជាងហ្នឹងហើយឲ្យវាមានអនាម័យអូនឯងធ្វើអញ្ចឹងវាដាច់មកឯង អរគុណណាស់មីងមកជួយ មកជ្រក់មក ទៀតមីងចេះកដៅនៅផ្ទះហូបណាមីងណា ហ្នឹងហើយ ដាំទឹកឲ្យពុះមីងដាក់3នាទីទៅណាមីង អូ បាទភាសាបានហើយមីងកដៅទាំងនៅក្នុងប្រអប់របស់វាទៅដល់តែប្រអប់ក្រៅចេញទៅណាមីងណា ចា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  បាទមីង អឺ អរគុណមីង អាទៅហើយអេអូនណែអូនរៅតាណា អូទៅទិញស៊ុបប៉ៅហ៊ឺ នេះខ្ញុំទិញស៊ុបប៉ាហ៊ឺមិញហ៎ អញ្ចឹង ប៉ុន្តែអត់បានទិញស៊ុបក្តាមឥឡូវកំពុងតែទិញស៊ុបក្តាមហ្នឹងថែមទៀត ទៅទិញអាហាងអាលលាស់សក់ហ្នឹង ហ្នឹងហើយទៅទិញអាមួយលាស់សក់ហ្នឹង អើ អូអូនឯងទិញនៅកន្លែងហ្នឹងដែរ បាទខ្ញុំទិញអាស៊ុបក្តាម អូ អ ទិញ ត់បានអាប៉ៅហ៊ឺ ទិញហាងតែមួយអញ្ចឹងអើ អត់ តោះ ទៅចឹង ទៅទិញទាំងអស់គ្នាចឹង អឺអូន បាទពូ អើមានមួកមានអីត្រឹមត្រូវហ៎ បាទ ដាក់ចឹងមកវាបញ្ជាក់ថាយើងមានអនាម័យមានអីផង បាទ ហើយនៅអាលាស់ស្អីទៀតបើអត់មានសក់អាលាស់ផងហ្នឹង មីងពីណានេះនេះភ្លាមភ្លាមវានៅត្រឡប់ឡើយហ៎មីងណា អើឃើញទេឃើញទេតែអញ្ចឹងធ្លាប់រហូតហើយនេះ អត់អីទេមីងប្រហែលជា3 4 5ថ្ងៃមួយអាទិត្យលែងត្រឡប់ចឹងហើយ ឲ្យចូលមកកាត់ចោលហ្មងទៅវាថៃ ខ្ញុំស្រឡាញ់ម៉ូតសក់នឹងគេពងពេញនិយមពូហើយពូមកអីទៀតមីង មីងមករកទិញស៊ុបក្តាមថែម អូអូមិញមីងទិញតែស៊ុបប៉ាហ៊ឺផ្កាយ7អត់តបានទិញស៊ុបក្តាមណា ហ្នឹងហើយ អូយកប៉ុន្មានទៀតមីង យកពីរទៀតមក អូបាទ ពូយកស៊ុបប៉ៅហ៊ឺ យកស៊ុបប៉ាហ៊ឺប៉ុន្មាន ឲ្យ3ទៀតមក អូពូសាកមើលឆ្ងាញ់ទាំងអស់ពូឲ្យតែរបស់របស់ស្ដាច់ស៊ុបក្តាមពូទិញយកទៅឆ្ងាញ់ទាំងអស់